នៅទីបំផុតមហាយក្រសីនឹងប្រកាសបញ្ពាក់មីស៊ីលបឿនលឿនជាំលែងលើនាវាមុជទឹក noycle air សេរីថ្មីចុងក្រៅបំផុតរបស់ខ្លួនសវាកុមប្រេមិតវលមកកាន់នេតិបរមានជាតិនិងអន្តរជាតិថ្មីថ្មីបើសិនជាប្រេមិតពេញចិត្តក្នុងការផលិតជាវីដេអូសូមកំព្លិចចុច subscribe ក៏ដូចជា follow page ម្នាក់មួយផង ប្រ <minutes> ធ <paid off> <tay> ានក្រុមហ៊ុនផ្លាត់នីវីចំបាំងដល់ធំបំផត់មួយរបស់ប្រទេសរុស្ស៊ីបាននិយាយថារុស្ស៊ីកំពុងស្ថិតនៅក្នុងដំណើរការបំពាក់មីស៊ីលលប៊ឿនលឿនជាងសម្លេងបានសាយខុននៅលើនីវីមួយទឹកដាវដែលថាមពុលនុយក្លេអែរបាស៊េរីថ្មីមួយនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរ៉យទ័រនៅថ្ងៃច័ន្ទទី14ខែសីហាឆ្នាំ2023នេះលោកអាឡិចសៃ អរ anyway> ៉ាម៉ាន yep> ូវជានយោបាយប្រតិបត្តិក្រុមហ៊ុន UAC ធ្វើការកាត់សម្គាល់ខាងលើនៅក្នុងបទសម្ភាជាមួយនឹងទីប្រ្នាក់ងារសាព័ត៌មានរុស្ស៊ី RIA ដែលត្រូវបានចុះផ្សាយនៅថ្ងៃច័ន្ទសัปดาห์នេះនយោបាយប្រតិបត្តិរូបនេះបានគូបញ្ជាដូចខាងថានិវៀមួយទឹកដាល់ដែលថាមពុលនុយក្លេអែរមានមុខងារជាច្រើន នឹងត្រូវបានបំពាក់ដោយមីស៊ីលលម្អ៊ុនលឿនជាងសម្លេងសាយខុនកាច់ការក្នុងទឹដៅនេះកំពុងតែដំណើរការហើយគូបញ្ជាជួនផនថានាវាមុច្ទឹកបាយ៉ាសិនឬក៏ប្រូ জেক্ট បា 885M គឺជាប្រភេទនាវាមុច្ទឹកដែលដាក់តាមអពុលនៃក្លេអ៊ែរប្រដាប់ដោយមីស៊ីលបាអង់គ្រូសដែលត្រូវបានបោះលត់ឡើងសម្រាប់ចំនួន នីវៀមូចទឹកនៃក្លេអែស ਾਲ ពីសម័យសូវៀតជាផ្នែកមួយនៃការធ្វើទំនើបកម្មកងកម្លាំងជើងទឹករុស្ស៊ីចំណែកមីស៊ីលលប៊ឺនលឿនជាងសំឡេងសាយខុនវិញមានសមត្ថភាពបាញ់បានចម្ងាយ2900គីឡូម៉ែត្រដែលអាចហោះបានក្នុងលប៊ឺនលឿនជាងសំឡេងជាច្រើនដងឯណោះអញ្ចឹងបងប្អូនបាទនទីបំផុតរុស្ស៊ីបានធ្វើការកម្ដែងតម្រុងបាទនីវៀមូចទឹករបស់ខ្លួន អញ្ចឹងអាចនិយាយបានថាបំពាក់ទៅដោយគ្រឿងបរិខារទំនើបទំនើបបន្ថែមរួមជាមួយនឹងមីស៊ីលបឿនលឿនជាងសម្លែងទៀតផងតេតងបាទតแหน่งព័រមៀននេះប្រិយមិត្តចូលរួមបានបញ្ជាក់មតិយោបល់អ្នកមួយផងហើយបើសិនជាលើកទៅលើសលួសត្រូវខុសដោយប្រការណាមួយនោះក៏សំខាន់តែភិក្ខុជាចុងក្រោយសូមជំរាបលាប្រិយមិត្ត